ខ្ញុំប្រកាសណាសូមនមស្ការថ្វាយបង្គំព្រះអរហន្តមនីសម្មាសម្ពុទ្ធមួយអន្លើដោយព្រះធម៌ទាំងពីរប្រការនិងព្រះអរិយសង្ឃដោយសេចក្តីគោរពសពសពការសូមនមស្ការថ្វាយបង្គំព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គទាំងអស់និងសូមគោរពចំពោះអ៊ំប្រុសអ៊ំស្រីលោកមានអ្នកមីងដែលកំពុងតែតាមដានស្ដាប់នៅព្រះត្រៃបិដកនេះស្ថិតនៅក្នុងទិដ្ឋីទី9ចំណែកខាងរនោចខែមិគសេឯកស័កពុទ្ធសករាជ2553ត្រូវនៅថ្ងៃទី8ខែធ្នូគ្រិស្តសករាជ2009ខ្ញុំប្រកាសណាខ្ញុំបាទលាវសុបណូសូមអានព្រះត្រៃបិដកទីខនិកាយបដិកវៈអត្តភាលក្ខណៈសូត្រទី7ដូចតទៅខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះមានព្រះភិក្ខទ្រង់គង់ក្នុងវត្តចេតពុនរបស់អនាថបណ្ឌិកសេដ្ឋីជិតក្រុងសាវត្ថីក្នុងគ្រានោះឯងព្រះមានព្រះភិក្ខទ្រង់ត្រាស់ហៅភិក្ខុទាំងឡាយមកថាមនាលភិក្ខុទាំងឡាយភិក្ខុទាំងនោះឆ្លើយតបព្រះពុទ្ធដីកានៃព្រះមានព្រះភិក្ខថាព្រះករុណាព្រះអង្គព្រះមានព្រះភិក្ខទ្រង់ត្រាស់ពាក្យនេះថាមនាលភិក្ខុទាំងឡាយមហាបុរសប្រកបដោយមហាពុរិសលក្ខណៈ32ប្រការនេះមហាបុរសនោះរមែងមានគតិ2យ៉ាងមិនមែនក្រៅពី2យ៉ាងនេះទេគឺបើមហាបុរសនៅគ្រប់គ្រងគេហដ្ឋាននឹងបានជាស្ដេចចក្រពត្តិប្រកបដោយធម៌ជាស្ដេចទ្រង់ធម៌មានជ័យជំនះផ្សាយអំណាចរហូតដល់ផែនដីដែលមានមហាសមុទ្រទាំង4ព័ទ្ធជុំវិញទ្រង់ដល់នៅភាវៈជាអ្នកមានជនបទដ៏មមួនទ្រង់ប្រកបដោយរតនៈ7ប្រការឯរត7ប្រការនៃស្ដេចចក្រពត្តិនោះគឺចក្ររត1ហត្ថិរត1អសរត1មនិរត1អដ្ឋិរត1កេហបតិរត1បរិនិយកៈរត1រួមត្រូវជា7ប្រការព្រះរាជបុត្ររបស់ស្ដេចចក្រពត្តិនោះក៏មានចំនួនច្រើនពាន់ច្រើនតែជាអ្នកឃ្លាវខ្លាមានរូបសន្តានជាអ្នកអង្គអាចញោមញីនៅសេនារបស់ស្ដេចឯទៀតបានព្រះអង្គប្រាប្រាមគ្រប់គ្រងនៅផែនដីនេះដែលមានសាគរជាទីបំផុតឲ្យជាផែនដីឥតមានគោលឥតមាននិមិត្តឥតមានបន្លាគឺចោលឡើយជាផែនដីស្ដុកស្ដំមមួនខ្សែមខ្សានឥតមានឧបទ្រពឥតមានទីពួនរបស់ចោលដោយធម៌ដ៏ស្មើគឺសិល5មិនបាច់ពឹងអាជ្ញាមិនបាច់ពឹងគ្រឿងសត្រាវុធឡើយបើមហាបរោះនោះចិញ្ចៈគេហដ្ឋានទៅទ្រង់ព្រះភ្នោះហើយនឹងបានត្រាស់ជាអរហន្តសម្មាសម្ពុទ្ធក្នុងលោកមានដំបូលគឺកិលេសបើកចេញហើយមនាលភិក្ខុទាំងឡាយមហាបុរសប្រកបដោយមហាពុរិសលក្ខណៈ32ប្រការនោះតើដូចម្ដេចខ្លះទើបបានជាមានគតិ2យ៉ាងមិនមែនក្រៅពី2យ៉ាងនោះឡើយគឺបើមហាបុរសនៅគ្រប់គ្រងគេហដ្ឋាននឹងបានជាស្ដេចចក្រពត្តិសេចក្តីបំព្រួញបើមហាបុរសចិញ្ចៈគេហដ្ឋានទៅទ្រង់ព្រះភ្នោះនឹងបានត្រាស់ជាអរហន្តសម្មាសម្ពុទ្ធក្នុងលោកមានដំបូលគឺកិលេសបើកចេញហើយមនាលភិក្ខុទាំងឡាយមហាបុរសក្នុងលោកនេះមានព្រះបាទប្រដស្ថានល្អគឺមានផ្ទៃព្រះបាទទាំងគូរាបស្មើសពអន្លើមនាលភិក្ខុទាំងឡាយមហាបុរសមានព្រះបាទប្រដស្ថានល្អដោយហេតុណាមនាលភិក្ខុទាំងឡាយហេតុនេះឯងជាមហាពុរិសលក្ខណៈរបស់មហាបុរសមនាលភិក្ខុទាំងឡាយមួយទៀតត្រង់ផ្ទៃព្រះបាទទាំងគូខាងក្រោមរបស់មហាបុរសមានរូបចក្រកើតឡើងប្រកបដោយខ្នងកង់និងដុំព្រមទាំងកម្ម1000មានចន្លោះស្មើគ្នាគ្រប់អន្លើមនាលភិក្ខុទាំងឡាយត្រង់ផ្ទៃព្រះបាទទាំងគូខាងក្រោមរបស់មហាបុរសមានរូបចក្រកើតឡើងប្រកបដោយខ្នងកង់និងដុំព្រមទាំងកម្ម1000មានចន្លោះស្មើគ្នាគ្រប់អន្លើដោយហេតុណាមនាលភិក្ខុទាំងឡាយហេតុនេះឯងជាមហាពុរិសលក្ខណៈរបស់មហាបុរសមនាលភិក្ខុទាំងឡាយមួយទៀតមហាបុរសមានព្រះបញ្ហិគឺកែងវែងមានព្រះអង្គុលីគឺម្រាមព្រះហស្ថនិងម្រាមព្រះបាទវែងមានផ្ទៃព្រះហស្ថនិងផ្ទៃព្រះបាទដ៏ទន់ល្មើយមានផ្ទៃព្រះហស្ថនិងផ្ទៃព្រះបាទប្រទាក់ដោយក្រឡាដូចជាសំណាញ់មានព្រះបាទដូចជាអណ្ដែតឡើងខាងលើមានព្រះជាងឃាគឺស្មងរាវត្រសូលស្រដៀងនឹងស្មងសត្វទ្រាការបើទ្រង់ឈួរមិនបាច់អោនព្រះអង្គចោះអាចស្ទាបអង្អែលព្រះជានុគឺជង្គង់ដោយផ្ទៃព្រះហស្ថ
ទាំងពីរបានមានព្រះអង្គាវិយវៈដែលត្រូវលាក់កំបាំងដោយសម្ពុតស្ថិតនៅក្នុងស្រោមមានស្បែកសម្បុរថ្ងៃលឿងភ្លឺអន្លង់ដូចជាសម្បុរនៃមាសមានព្រះឆាវីគឺសម្បុរថ្ងៃល្អិតផូរផង់រលីងស្រិលរអិលធូលីធ្លាក់មកមិនចប់ព្រះកាយមានព្រះលោមាតែមួយសរសៃគឺក្នុងរណ្ដៅរោមមួយមានរោមមួយមានព្រះលោមាមានចុងងោឡើងលើព្រះលោមាដែលដោះឡើងហើយមានចុងឡើងលើជាតេខិណាវត្តវិលវងពាត់ពេនទៅខាងស្ដាំមានសម្បុរខៀវដូចជាសម្បុរនៃផ្កាអញ្ជន់គួចមូលដូចជាកណ្ដុលមានប្រកាយត្រង់ដូចជាកាយនៃព្រំមានព្រះមង្សៈគឺសាច់7អន្លើដោយបរិបូរមានប្រកាយពាក់កណ្ដាលខាងលើដូចជាកាយនៃរាជសីមានព្រះបឋិគឺខ្នងដ៏ពេញបរិបូរមានទ្រង់ទ្រាយប្រកាយដូចជាបរិមណ្ឌលនៃដើមជ្រៃកាយរបស់មហាបរោះប្រវែងណាព្យាមរបស់មហាបរោះក៏ប្រវែងនោះដែរគឺមានកាយនិងព្យាមស្មើគ្នាមានព្រះសរងមូលសំមានព្រះប្រាសាទគឺសរសៃល្អិតឆ្មាដ៏លើសលែងសម្រាប់ទទួលរកអាហារមានព្រះហនុកាចង្ការដូចជាចង្ការនៃរាជសីមានព្រះទ័ន40គត់មានព្រះទ័នរាបស្មើមានព្រះទ័នចិត្តស្និទ្ធល្អមានព្រះទាថាគឺចង្កូមទាំង4សស្អាតមានព្រះជីវហាដ៏ធំវែងមានព្រះសូរស័ព្ទដូចជាសំឡេងនៃព្រំកាលបើបញ្ចេញវាចាលន់ឮពីរោះដូចជាសំឡេងនៃសត្វការវែកមានព្រះនេត្រខៀវស្រស់មានដួងព្រះនេត្រដូចជាភ្នែកនៃកូនគោមានព្រះអូណាឡូមគឺរោមប្រជុំចិញ្ចើមដុះឡើងចន្លោះនៃព្រះភមុកាចិញ្ចើមមានសម្បុរសក្បោះទន់ល្មើយដូចជាសំឡីមនាលភិក្ខុទាំងឡាយមហាបរោះដែលមានព្រះអូណាឡូមដោះត្រង់ចន្លោះនៃព្រះភមុកាមានពណ៌សក្បោះទន់ល្មើយដូចជាសំឡីដោយហេតុណាមនាលភិក្ខុទាំងឡាយហេតុនេះឯងជាមហាបរិសលក្ខណៈរបស់មហាបរោះមនាលភិក្ខុទាំងឡាយមួយទៀតមហាបរោះមានព្រះសីស័កហាក់ដូចជាប្រដាប់ដោយក្បាំងមកុដស្រេចស្រាប់មនាលភិក្ខុទាំងឡាយមហាបរោះដែលមានព្រះសីស័កហាក់ដូចជាប្រដាប់ដោយក្បាំងមកុដស្រេចស្រាប់ដោយហេតុណាមនាលភិក្ខុទាំងឡាយហេតុនោះឯងជាមហាបរិសលក្ខណៈរបស់មហាបរោះមនាលភិក្ខុទាំងឡាយមហាបរោះប្រកបដោយមហាបរិសលក្ខណៈទាំង32ប្រការនេះទើបបានជាមានគតិជា2យ៉ាងមិនមែនក្រៅអំពី2យ៉ាងនេះឡើយគឺបើមហាបរោះនៅគ្រប់គ្រងគេហដ្ឋាននឹងបានជាស្ដេចចក្រពត្តិសេចក្តីបំព្រួញបើទ្រង់ចិញ្ចាក់គេហដ្ឋានទៅទ្រង់ព្រះភ្នោះនឹងបានត្រាស់ជាព្រះអរហន្តសម្មាសម្ពុទ្ធក្នុងលោកមានដំបូលគឺកិលេសបើកចេញហើយមនាលភិក្ខុទាំងឡាយពួកឥសីជាខាងក្រៅអួតថាតែងចេះចាំមហាបរិសលក្ខណៈរបស់មហាបរោះទាំង32ប្រការនេះតែឥសីទាំងនោះឥតដឹងសោះព្រោះមហាបរោះបានធ្វើនៅកម្មនេះទើបបាននៅលក្ខណៈនេះមនាលភិក្ខុទាំងឡាយកាលព្រះមានព្រះភិក្ខុអាស្រ័យនៅជាតិពីមុនភពពីមុនលំនៅពីមុនកើតជាមនុស្សក្នុងកាលពីមុនជាអ្នកបានសមាទានមកមួនក្នុងកុសលធម៌ទាំងឡាយគឺជាអ្នកសមាទានជាប់មិនដាច់ក្នុងកាយសុចរិតវិជ័យសុចរិតមនោសុចរិតការបរិច្ចាគទានការសមាទានសិលការរក្សាឧបោសថវត្តដែលត្រូវធ្វើចំពោះមេដាវត្តដែលត្រូវធ្វើចំពោះបិតាវត្តដែលត្រូវធ្វើចំពោះសាមណៈវត្តដែលត្រូវធ្វើចំពោះព្រាហ្មណ៍វត្តដែលត្រូវធ្វើចំពោះជនដែលជាច្បងក្នុងត្រកូលនិងក្នុងពួកធម៌ជាកុសលដោះក្រៃលែងឯទៀតព្រះតថាគតនោះលុះបែកធ្លាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ក៏បានទៅកើតក្នុងសុគតិសួគ៌ទេវលោកព្រោះហេតុតែកុសលកម្មដែលមហាបុរសបានធ្វើសន្សំបណ្ដោះឲ្យធំទូលាយហើយនោះព្រះតថាគតនោះតែងគ្របសង្កត់ពួកទេវតាឯទៀតក្នុងឋានសួគ៌នោះដោយហេតុ10ប្រការគឺអាយុទឹក1សម្បុរទឹក1សុខទឹក1យសទឹក1ភាពជាធំដល់ជាទឹក1រូបទឹក1សម្លេងទឹក1ក្លិនទឹក1រសទឹក1សម្ផស្សទឹក1
លោកព្រះតថាគតជាយត់ចាកឋានសួគ៌នោះមកកាន់អត្តភាពជាមនុស្សនេះក៏បាននៅមហាបរិសលក្ខណៈនេះព្រះតថាគតមានជើងប្រដេសឋានល្អចប់ខោដាក់ជើងលើផែនដីក៏ស្មើលើកឡើងក៏ស្មើគឺបាតជើងចិត្តសុបនឹងផែនដីសពផ្ទៃជើងព្រះតថាគតនោះប្រកបដោយលក្ខណៈនោះបើនៅគ្រប់គ្រងគេហដ្ឋាននឹងបានជាស្ដេចចក្រពត្តិប្រកបដោយធម៌ជាស្ដេចទ្រង់ធម៌មានជ័យជំនះផ្សាយអំណាចរហូតដល់ផែនដីដែលមានមហាសមុទ្រទាំង4ព័ទ្ធជុំវិញនិងដល់នៅភាពជាអ្នកមានជនបទដ៏មមួនប្រកបដោយរដ្ឋទាំង7ប្រការរដ្ឋ7ប្រការរបស់ស្ដេចចក្រពត្តិនោះគឺចក្ររដ្ឋ1ហត្ថិរដ្ឋ1អសរដ្ឋ1មនិរដ្ឋ1អដ្ឋិរដ្ឋ1គេហបតិរដ្ឋ1បរិនិយករដ្ឋ1រួមត្រូវជា7ប្រការពេលរាជបុត្ររបស់ស្ដេចចក្រពត្តិនោះក៏មានចំនួនច្រើនពាន់ច្រើនតែជាអ្នកឃ្លាវខ្លាមានរូបសន្តានជាអ្នកអង្អាចញោមញីនៅសេនារបស់ស្ដេចឯទៀតបានស្ដេចចក្រពត្តិនោះប្រាប់ប្រាមគ្រប់គ្រងផែនដីនេះដែលមានសាគរជាទីបំផុតឲ្យជាផែនដីឥតមានគោលឥតមាននិមិត្តឥតមានបន្លាគឺចោលឡើយជាផែនដីស្ដុកស្ដំមមួនខ្សែមខ្សានឥតមានឧបទ្រពឥតមានទីពួនរបស់ចោលដោយធម៌ស្មើគឺសិល5មិនបាច់ពឹងអាជ្ញាមិនបាច់ពឹងគ្រឿងសត្រាវុធឡើយកាលបើព្រះតថាគតនៅសោយរាជនឹងបានរបស់អ្វីនឹងបានជាអ្នកមិនតក់ស្លុតដោយមនុស្សណាមួយជាសឹកសត្រូវជាបច្ចាមិត្តកាលបើព្រះតថាគតនៅសោយរាជនឹងបានរបស់នេះឯងបើចេញចាកគេអឋានទៅបួសនឹងបានត្រាស់ជាអរហន្តសម្មាសម្ពុទ្ធក្នុងលោកមានដំបូលគឺកិលេសបើកចេញហើយកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធបានដល់នៅអ្វីទើបជាអ្នកមិនតក់ស្លុតដោយសឹកសត្រូវបច្ចាមិត្តខាងក្នុងឬខាងក្រៅគឺរាគៈក្តីទោសៈក្តីមោហៈក្តីសាមណៈក្តីព្រាហ្មណ៍ក្តីទេវតាក្តីមាក្តីព្រហ្មក្តីអ្នកណាមួយក្តីក្នុងលោកនេះកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធបានរបស់នេះឯងលុះព្រះមានព្រះភិក្ខបានពោលនៅសេចក្តីនេះរួចហើយទើបទ្រង់ត្រាស់នៅគាថាពន្ធនេះក្នុងលក្ខណៈនោះថាព្រះតថាគតតែងត្រេកអរក្នុងវិជ័យសច្ចៈផងក្នុងធម៌គឺកុសលកម្មបទ10ផងក្នុងការទូមាននៅឥន្ទ្រីផងក្នុងសេចក្តីសង្រួមក្នុងសិលផងក្នុងការសម្អាតផ្លូវកាយជាដើមនិងសិលជាទីនៅអាស្រ័យនិងឧបោសថកម្មផងក្នុងកិរិយាមិនបៀតបៀននៅពួកសត្វផងក្នុងអំពើដែលមិនរុះរាន់ផងសមាទានមមួនប្រព្រឹត្តគ្រប់ទាំងអស់ព្រោះកម្មនោះឯងទើបតថាគតបានទៅកាន់ឋានសួគ៌សោយសេចក្តីសុខសេចក្តីសម្រាននិងសេចក្តីត្រេកអរលោកជាយត់ចាកឋានសួគ៌នោះបានមកកើតក្នុងមនុស្សលោកនេះវិញក៏មានផ្ទៃជើងទាំងពីររាបស្មើល្អជន់ត្រូវនៅផែនដីដោយព្រះបាទដ៏ស្មើពួកជនអ្នកស្គាល់លក្ខណៈមកប្រជុំគ្នាហើយទាយថាព្រះតថាគតដែលមានព្រះបាទប្រដេសឋានល្អទោះបីនៅជាក្រហោះក្តីធ្វើជាបព្វជិតក្តីក៏ឥតញាប់ញ័រដោយសត្រូវឡើយព្រោះមានលក្ខណៈនោះជាគ្រឿងឆ្លុះបំភ្លឺសេចក្តីនោះកាលបើនៅគ្រប់គ្រងគេអដ្ឋានតែមិនញាប់ញ័រដោយសត្រូវអាចគ្របសង្កត់នៅជនដតីបានពួកសត្រូវក៏មិនអាចញោមញីបានព្រះតថាគតមិនបានតក់ស្លុតនឹងមនុស្សណាមួយក្នុងលោកនេះដោយសារផលនៃកម្មនោះឯងបើបុគ្គលមានលក្ខណៈដោយព្រះតថាគតនោះចូលទៅកាន់ភ្នោះរមែងពេញចិត្តត្រេកអរក្នុងនេកមៈបានជាអ្នកប្រាជ្ញប្រសើរបំផុតអ្នកប្រាជ្ញនោះជាអគ្គបុគ្គលប្រសើរជាងនរជនតែងមិនដល់នៅសេចក្តីញាប់ញ័រដោយកិលេសជាដាច់ខាតនេះឯងជាធម្មតារបស់ព្រះតថាគតនោះចប់មួយវគ្គមនាលភិក្ខុទាំងឡាយការព្រះតថាគតអាស្រ័យនៅជាតិពីមុនភពពីមុនលំនៅពីមុនកើតជាមនុស្សក្នុងកាលពីមុនជាអ្នកបាននាំមកនៅសេចក្តីសុខឲ្យដល់ជនច្រើនអ្នកផងជាអ្នកកម្ចាត់បងនៅភ័យគឺសេចក្តីភ្ញាក់ផ្អើលនិងសេចក្តីតក់ស្លុតផងជាអ្នកចាត់ចែងនៅការរក្សាការពារគ្រប់គ្រងប្រកបដោយធម៌ផងបានឲ្យទានព្រមទាំងបរិវាររបស់ទានផងព្រះតថាគតនោះលុះបែកធ្លាយរាងកាយខាងមុខអំពីសេចក្តីស្លាប់ក៏បានទៅកើតក្នុងសុគតិសួគ៌ទេវលោកព្រោះកុសលកម្មដែលព្រះតថាគតបានធ្វើ
សន្សំបណ្ដុះបណ្ដាលឲ្យធំទូលាយនោះឯងព្រះតថាគតតែងគ្រប់សង្កត់នៅទេវតាឯទៀតក្នុងឋានសួគ៌នោះដោយហេតុ10ប្រការលុះព្រះតថាគតនោះជាយុទ្ធចាកឋានសួគ៌នោះមកកាន់អត្តភាពជាមនុស្សនេះនឹងបាននៅមហាបរិសលក្ខណៈនេះគឺត្រង់ផ្ទៃជើងទាំងគូខាងក្រោមមានរូបចក្រប្រកបដោយខ្នងកង់និងដុំព្រមទាំងកម្ម1000មានចន្លោះស្មើគ្នាគ្រប់អន្លើព្រះតថាគតនោះប្រកបដោយលក្ខណៈនោះបើនៅគ្រប់គ្រងកិច្ចឋាននឹងបានជាស្ដេចចក្រពត្តិបើបានជាស្ដេចហើយតើនឹងបានរបស់អ្វីទៅជាអ្នកមានបរិវារច្រើនឯបរិវារច្រើនរបស់ស្ដេចនោះគឺព្រាហ្មណ៍កហបតីអ្នកនិគមអ្នកជនបទពួកស្មៀននិងមហាក្សត្រពួកសេនាមានអង្គ4មានសេនាដំរីជាដើមអ្នករក្សាទ្វារអាមាត្យពួកបរិស័ទស្ដេចចំណុះពួកអ្នកមានទ្រព្យនិងពួករាជកុមារកើតបើបានជាស្ដេចនឹងបានរបស់នេះបើចេញចក្រយាឋានទៅបួសនឹងបានត្រាស់ជាព្រះអរហន្តសម្មាសម្ពុទ្ធក្នុងលោកមានដំបូលគឺកិលេសបើចេញហើយកាលបើបានត្រាស់ជាព្រះពុទ្ធហើយតើបានរបស់អ្វីទើបជាអ្នកបានបរិវារច្រើនឯបរិវារច្រើនរបស់ព្រះពុទ្ធនោះគឺពួកភិក្ខុភិក្ខុនីឧបាសកឧបាសិកាទេវតាមនុស្សអសុរនាគគន្ធពកាលបើបានត្រាស់ជាព្រះពុទ្ធបាននៅបរិស័ទនេះលុះព្រះមានព្រះភិក្ខបានត្រាស់សេចក្តីនេះចប់ហើយទើបទ្រង់ត្រាស់នៅគាថាពន្ធនេះក្នុងលក្ខណៈនោះថាព្រះតថាគតកើតជាមនុស្សក្នុងកាលពីមុនជាតិពីមុនជាអ្នកនាំមកនៅសេចក្តីសុខឲ្យដល់ជនច្រើនអ្នកជាអ្នកបន្តបងនៅភ័យគឺសេចក្តីភ្ញាក់ផ្អើលនិងសេចក្តីតក់ស្លុតជាអ្នកខ្វល់ខ្វាយក្នុងការគ្រប់គ្រងការរក្សាការពារព្រោះកម្មនោះព្រះតថាគតបានទៅកាន់ស្ថានសួគ៌ហើយសោយសេចក្តីសុខសេចក្តីសម្រាននិងសេចក្តីត្រេកអរលុះព្រះតថាគតជាយុទ្ធចាកឋានសួគ៌នោះមកកើតក្នុងមនុស្សលោកនេះទៀតក៏បាននៅចាក់ត្រង់ផ្ទៃជើងទាំងពីរប្រកបដោយខ្នងកង់និងដុំព្រមទាំងកម្ម1000មានចន្លោះស្មើគ្នាពួកជនអ្នកស្គាល់លក្ខណៈបានឃើញរាជកុមារដែលមានលក្ខណៈនៃបុណ្យច្រើនយ៉ាងនេះទើបព្រមគ្នាព្យាករព្រះរាជកុមារនេះនឹងមានបរិវារច្រើនអាចញោមញីនៅសត្រូវបានដូចជាស្ដេចដែលអាចញោមញីនៅសត្រូវបានដូចជាចក្រដែលមានខ្នងកង់និងដុំព្រមទាំងកម្ម1000មានចន្លោះស្មើគ្នាដូចនេះឯងបើព្រះរាជកុមារដែលប្រកបដោយលក្ខណៈដូចនេះមិនបានចេញទៅទ្រង់ព្រះភ្នូទេនឹងបានជាស្ដេចចក្រពត្តិនិងប្រាប់5ផែនដីមានពួកក្សត្រដែលចុះចូលមានយសៈធំទៅតាមហែហោមព្រះរាជកុមារនោះក្នុងទីនេះបើព្រះរាជកុមារដែលប្រកបដោយលក្ខណៈដូច្នោះចេញទៅទ្រង់ព្រះភ្នូតែងពេញចិត្តត្រេកអរចំពោះនេខមៈនឹងបានជាអ្នកប្រាជ្ញមានទេវតាមនុស្សអាសុរព្រះឥន្ទអរៈគន្ធពនាគសត្វបក្សីសត្វជើង4ដែលមានយសៈធំចំរោមព្រះពុទ្ធដ៏ប្រសើរដែលទេវតានិងមនុស្សបូជាហើយនោះមនាលភិក្ខុទាំងឡាយការតថាគតអាស្រ័យនៅជាតិពីមុនភពពីមុនលំនៅពីមុនកើតជាមនុស្សក្នុងកាលមុនជាអ្នកបានលះបង់បាណតិបាតវាស្រឡះចាកបាណតិបាតជាអ្នកដាក់ចុះនៅអាជ្ញានិងគ្រឿងសត្រាវុធមានសេចក្តីខ្មាស់បាបមានចិត្តអសូរករណាតែងអនុគ្រោះសពសត្វដោយប្រយោជន៍ព្រះតថាគតនោះព្រោះបានធ្វើនៅកុសលកម្មនោះលោកព្រះតថាគតនោះជាយុទ្ធចាកឋានសួគ៌នោះមកកាន់អត្តភាពជាមនុស្សនេះក៏បាននៅមហាបរិសលក្ខណៈទាំង3នេះគឺជាអ្នកមានកែងជើងវែងមួយមានម្រាមដៃនិងម្រាមជើងវែងមួយមានកាយត្រង់ដូចជាកាយព្រំមួយព្រះតថាគតនោះប្រកបដោយលក្ខណៈទាំង3នោះបើនៅគ្រប់គ្រងកិច្ចឋាននឹងបានជាស្ដេចចក្រពត្តិបើបានជាស្ដេចហើយតើនឹងបាននៅរបស់អ្វីគឺនឹងបានជាអ្នកមានអាយុវែងប្រដស្ថាននៅអស់កាលយូរគ្រប់គ្រងនៅជនមាយុឲ្យរស់នៅបានយូរមនុស្សជាសឹកសត្រូវនឹងបច្ចាមិត្តណាមួយមិនអាចផ្ដាច់បង់ជីវិតត្រង់រវាងអាយុបានទេកាលបើបានជាស្ដេចនឹងបានរបស់នេះឯងកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់អ្វី
គឺនឹងបានជាអ្នកមានអាយុវែងប្រដស្ថាននៅអស់កាលយូរទ្រង់គ្រប់គ្រងជនមានអាយុរស់នៅបានយូរសាមណៈក្តីព្រាហ្មណ៍ក្តីទេវតាក្តីមាក្តីព្រហ្មក្តីអ្នកណាមួយក្តីជាសឹកសត្រូវជាបច្ចាមិត្តក្នុងវេលានេះមិនអាចនឹងផ្ដាច់បង់ជីវិតទ្រង់រវាងអាយុបានឡើយកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបាននៅរបស់នេះឯងលោកព្រះមានព្រះភិក្ខត្រាស់សេចក្តីនេះរួចហើយទើបទ្រង់ត្រាស់នៅគាថាពន់នេះក្នុងលក្ខណៈនោះថាព្រះតថាគតដឹងច្បាស់នៅភ័យអំពីសេចក្តីស្លាប់ដែលហៅថាមរណៈចំពោះខ្លួនឯងហើយបានវាស្រឡះចាកការសម្លាប់នៅសត្វដទៃព្រោះអំពើសុចរិតនេះឯងព្រះតថាគតនោះបានទៅកើតក្នុងស្ថានសួគ៌សោយផលវិបាករបស់កម្មដែលបានធ្វើទុកល្អហើយលោកជាយត់ចាកឋានសួគ៌នោះមកកើតក្នុងមនុស្សលោកនេះទៀតក៏បាននៅលក្ខណៈទាំង3នេះក្នុងភពនេះគឺជាអ្នកមានកែងជើងវែងទូលាយមួយមានកាយត្រង់ល្អស្អាតដូចជាកាយប្រមួយមានភ្នែនល្អមានរូបនៅក្មេងមានទ្រង់ទ្រាយល្អមានជាតិល្អមានអង្គលីរបស់ព្រះតថាគតនោះទន់ល្វន់វែងល្អព្រះតថាគតប្រកបដោយមហាបរិសលក្ខណៈ3នេះដើម្បីញ៉ាំងជីវិតឲ្យប្រព្រឹត្តទៅអស់កាលយូរប្រហែលដូចជានៅក្មេងបើព្រះតថាគតនៅជាក្រហោះតែងញ៉ាំងជីវិតឲ្យរស់នៅអស់កាលយូរបើចេញទៅបួសនឹងញ៉ាំងជីវិតឲ្យរស់នៅអស់កាលយូរជាងនោះទៅទៀតព្រះតថាគតជាអ្នកស្ទាត់ជំនាញរមែងញ៉ាំងជីវិតឲ្យរស់នៅដោយកាយចម្រើនរិទ្ធលក្ខណៈទាំង3នោះជានិមិត្តរូបនៃទីឃាយុភាពយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយការព្រះតថាគតអាស្រ័យនៅជាតិពីមុនភពពីមុនលំនៅពីមុនកើតជាមនុស្សក្នុងកាលមុនជាអ្នកឲ្យនៅខាទិនយៈភោជនីយាហាមានរសជាតិដ៏ថ្លៃថ្លាព្រមទាំងទឹក8ប្រការដែលគួរភ្លក់គួរលិតព្រះតថាគតនោះព្រោះបានធ្វើសន្សំកុសលកម្មនោះលុះបែកធ្លាយរាងកាយខាងមុខអំពីមរណៈក៏បានទៅកើតក្នុងសុគតិសួគ៌ទេវលោកលុះព្រះតថាគតនោះជាយត់ចាកឋានសួគ៌នោះមកកាន់អត្តភាពជាមនុស្សនេះក៏បាននៅមហាបរិសលក្ខណៈនេះគឺជាអ្នកមានសាច់ដ៏ពេញក្នុងទីទាំង7អន្លើគឺសាច់ពេញត្រង់ខ្នងដៃទាំងពីរសាច់ពេញត្រង់ខ្នងជើងទាំងពីរសាច់ពេញត្រង់ជង្គង់ស្មាទាំងពីរសាច់ពេញត្រង់កព្រះតថាគតនោះប្រកបដោយលក្ខណៈនោះបើនៅគ្រប់គ្រងគេហដ្ឋាននឹងបានជាស្ដេចចក្រពត្តិកាលបើបានជាស្ដេចហើយតើនឹងបានរបស់អ្វីគឺនឹងបាននៅខាទិនយៈភោជនីយាហាមានរសជាតិដ៏ថ្លៃថ្លាព្រមទាំងទឹក8ប្រការដែលគួរភ្លក់គួរលិតបើបានជាស្ដេចនឹងបាននៅរបស់នេះឯងកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់អ្វីគឺនឹងបាននៅខាទិនយៈភោជនីយាហាមានរសជាតិដ៏ថ្លៃថ្លាព្រមទាំងទឹក8ប្រការដែលគួរភ្លក់គួរលិតកាលបើបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់នេះឯងលោកព្រះមានព្រះភិក្ខបានត្រាស់សេចក្តីនេះរួចហើយទើបទ្រង់ត្រាស់នៅគាថាពន់នេះក្នុងលក្ខណៈនោះថាព្រះតថាគតជាអ្នកឲ្យនៅខាទិនយៈភោជនីយាហានិងទឹកដែលគួរលិតភ្លក់តែមានរសជាតិដ៏ឧត្តមថ្លៃថ្លាព្រោះកម្មជាសុចរិតនោះព្រះតថាគតនោះទើបរីករាយក្នុងនន្តវ័នឧទ្យានអស់កាលយូរលោកជាយត់មកកើតក្នុងមនុស្សលោកនេះក៏បាននៅសាច់ដ៏ពេញក្នុងទីទាំង7អន្លើផងមាននៅផ្ទៃដៃនិងផ្ទៃជើងដ៏ទន់ល្វន់ផងជនទាំងឡាយដែលជាអ្នកឆ្លៀសក្នុងការទាយនៅផ្ចេញជាអ្នកនិងនិមិត្តនាំគ្នាទាយព្រះតថាគតប្រហែតដែលព្រះតថាគតបានឲ្យនៅខាទិនយៈភោជនីយាហាទើបបាននៅខាទិនយៈភោជនីយាហាមានរសជាតិដ៏ថ្លៃថ្លាលក្ខណៈនោះមិនមែនជាគ្រឿងឆោបំភ្លឺសេចក្តីដល់ព្រះតថាគតដែលនៅជាក្រហមប៉ុណ្ណោះទេទោះបីតថាគតទៅបួសក៏គង់បានទទួលផលនោះដែរអ្នកដែលបាននៅខាទិនយៈភោជនីយាហាមានរសជាតិដ៏ឧត្តមហៅថាអ្នកកាត់បងនៅចំណង់របស់ក្រហមទាំងអស់បានមនាលភិក្ខុទាំងឡាយការព្រះតថាគតអាស្រ័យនៅជាតិពីមុនភពពីមុនលំនៅពីមុនកើតជាមនុស្សក្នុងកាលមុនជាអ្នកបានសង្គ្រោះដល់ពពួកជនដោយសង្ឃហវត្ថុ4ប្រការគឺទាន1ពាក្យជាទីស្រឡាញ់1ការប្រព្រឹត្តដែលជាប្រយោជន៍1ការតាំងខ្លួនស្មើគឺមិនប្រកាន់ខ្លួន1
ព្រះតថាគតនោះលោកបែកធ្លាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ក៏បានទៅកើតក្នុងសុគតិសួគ៌ទេវលោកប្រកុសលកម្មដែលព្រះតថាគតបានធ្វើសន្សំបណ្ដុះបណ្ដាលឲ្យធំទូលាយនេះឯងលោកព្រះតថាគតនោះជាយត្តចាឋានសួគ៌នោះមកកាន់អត្តភាពជាមនុស្សនេះក៏បាននៅមហាបរិសលក្ខណៈទាំងពីរនេះគឺជាអ្នកមានផ្ទៃដៃនិងផ្ទៃជើងទន់ល្វន់ដូចជាសម្លៃដែលគេធ្វិចអស់100ដងមួយមានផ្ទៃដៃនិងផ្ទៃជើងប្រទាក់ដោយក្រឡាដូចជាសំណាញ់មួយព្រះតថាគតនោះប្រកបដោយលក្ខណៈទាំងពីរនោះបើនៅគ្រប់គ្រងគេហដ្ឋាននឹងបានជាស្ដេចចក្រពត្តិកាលបើបានជាស្ដេចហើយតើនឹងបាននៅរបស់អ្វីគឺនឹងបានជាអ្នកសង្គ្រោះនៅជនជាបរិស័ទដែលព្រះតថាគតបានសង្គ្រោះនោះគឺពួកព្រាហ្មណ៍កហបតីអ្នកនិគមអ្នកជនបទពួកស្មៀនមហាមាត្រពួកសេនាមានអង្គ4មានសេនាដំរីជាដើមឆ្មាំទ្វាអាមាត្យរាជបរិស័ទស្ដេចចំណុះអ្នកមានភោគៈនិងរាជកុមារការបើព្រះតថាគតនៅជាស្ដេចនឹងបានរបស់នេះឯងការបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបាននៅរបស់អ្វីគឺនឹងបានជាអ្នកសង្គ្រោះនៅជនជាបរិស័ទដែលតថាគតបានសង្គ្រោះនោះគឺពួកភិក្ខុភិក្ខុនីឧបាសកឧបាសិកាទេវតាមនុស្សអាសលនេគន្ធពកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់នេះឯងលោកព្រះមានព្រះភិក្ខត្រាស់សេចក្តីនេះរួចហើយទើបត្រាស់គាថាពន់នេះក្នុងលក្ខណៈនោះថាព្រះតថាគតបានប្រព្រឹត្តការសង្គ្រោះដោយល្អដល់ពួកជនច្រើនអ្នកដោយសង្ឃហវត្ថុ4ប្រការគឺទាន1ការប្រព្រឹត្តដែលជាប្រយោជន៍1ពាក្យជាទីស្រឡាញ់1សេចក្តីពេញចិត្តក្នុងការតាំងខ្លួនស្មើ1ទើបទៅកាន់ឋានសួគ៌ដោយគុណគឺសេចក្តីមិនប្រមាទលោកព្រះតថាគតជាយត្តចាឋានសួគ៌នោះមកកើតក្នុងភពនេះទៀតជាមនុស្សកំឡោះនៅក្មេងល្អក៏បាននៅអំពើដែលគួរធ្វើគួរប្រព្រឹត្តទុនធ្លន់ផងបាននៅសេចក្តីរុងរឿងសេចក្តីឆ្លៀសវាងវៃក្រៃលែងនិងរូបដែលគួរឲ្យអ្នកផងពេចពើរមិលមើលដើម្បីចិញ្ចាក់សំណាញ់ពោលគឺសង្សារព្រះតថាគតបានចាត់ចែងការងារបានគ្រប់គ្រងនៅផែនដីធំនេះនឹងការសង្គ្រោះដោយល្អចំពោះជនជាបរិស័ទពោលពាក្យទីស្រឡាញ់ស្វែងរកនៅប្រយោជន៍និងសេចក្តីសុខអើពើតែនឹងគុណដែលខ្លួនកប់ចិត្តដល់ក្រៃលែងបើព្រះតថាគតលះបង់នៅការបរិភោគកាមគ្រប់យ៉ាងហើយចេញទៅបួសនឹងបានជាព្រះចិនស្រីសម្ដែងនៅធម្មកថាដល់ជនជាបរិស័ទពួកជនជាបរិស័ទដែលបានស្ដាប់ធម្មកថានោះក៏ជ្រះថ្លាហើយធ្វើតាមពាក្យនៃព្រះតថាគតនោះទើបនាំគ្នាប្រព្រឹត្តនៅធម៌ដ៏សមគួរដល់ធម៌មនាលភិក្ខុទាំងឡាយកាលព្រះតថាគតអាស្រ័យនៅជាតិពីមុនភពពីមុនលំនៅពីមុនកើតជាមនុស្សក្នុងកាលមុនជាអ្នកបានពោលពាក្យប្រកបដោយប្រយោជន៍ទាំងប្រកបដោយធម៌បានពន្យល់ជនច្រើនអ្នកតែងនាំមកនៅប្រយោជន៍និងសេចក្តីសុខឲ្យដល់ជនទាំងឡាយជាអ្នកបូជានៅធម្មទានព្រោះកុសលកម្មដែលព្រះតថាគតបានធ្វើបានសន្សំឲ្យធំទូលាយហើយនោះព្រះតថាគតនោះលុះព្រះតថាគតនោះជាយត្តចាឋានសួគ៌នោះមកកាន់អត្តភាពជាមនុស្សនេះក៏បាននៅមហាបរិសលក្ខណៈទាំងពីរនេះគឺជាអ្នកមានកជើងដូចជាអណ្ដែតឡើងខាងលើមួយមានចុងរងងោឡើងលើមួយព្រះតថាគតនោះប្រកបដោយលក្ខណៈទាំងពីរនោះបើនៅគ្រប់គ្រងគេហដ្ឋាននឹងបានជាស្ដេចចក្រពត្តិកាលបើព្រះតថាគតនៅសោយរាជនឹងបានរបស់អ្វីគឺនឹងបានជាចម្បងប្រសើរជាប្រធានឧត្តមបវរជាងពួកជនដែលបរិភោគកាមកាលបើព្រះតថាគតនៅសោយរាជនឹងបានរបស់នេះឯងកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់អ្វីគឺនឹងបានជាចម្បងប្រសើរជាប្រធានឧត្តមបវរជាងពួកសត្វទាំងអស់កាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់នេះឯងព្រះមានព្រះភិក្ខត្រាស់សេចក្តីនេះរួចហើយទើបទ្រង់ត្រាស់គាថាពន់នេះក្នុងលក្ខណៈនោះថាក្នុងភពពីមុន
ព្រះតថាគតបានពោលពាក្យដែលប្រកបដោយអត្ថទាំងប្រកបដោយធម៌បានពន្យល់ប្រយោជន៍ដល់ជនច្រើនអ្នកជាអ្នកបាននាំមកនៅប្រយោជន៍និងសេចក្តីសុខឲ្យដល់ជនទាំងឡាយជាអ្នកមិនមានសេចក្តីកំណាញ់បានចាត់ចែងនៃការបូជាធម្មទានព្រះតថាគតនោះបានទៅកាន់ឋានសួគ៌រីករាយក្នុងឋានសុគតិនោះប្រកម្មជាសុចរិតនោះឯងលុះជាយត់ចាក់ឋានសួគ៌នោះមកកើតក្នុងភពនេះក៏បាននៅលក្ខណៈទាំងពីរដើម្បីភាពនៃសេចក្តីសុខដ៏ឧត្តមព្រះតថាគតនោះមានចុងរោមងោឡើងលើមានសន្លាក់កជើងប្រដស្ថានល្អមានសាច់និងឈាមប្រផូបិទបាំងដោយស្បែកមានជង្គង់ល្អព្រះតថាគតបានប្រកបដោយលក្ខណៈដូច្នោះបើនៅគ្រប់គ្រងទេយដ្ឋាននឹងបានជាអ្នកខ្ពង់ខ្ពស់ជាងពួកជនដែលបរិភោគកាមមិនមានអ្នកដតីក្រៃលែងជាងព្រះតថាគតនោះបានឡើយព្រះតថាគតតែងគ្រប់សង្កត់នៅចម្ពោះទ្វីបទាំងមូលសំបីបព្វជិរបស់ព្រះតថាគតក៏មិនថយថោកឡើយតែងដល់នៅភាពជាអ្នកខ្ពង់ខ្ពស់ជាងពួកសត្វទាំងអស់មិនមានសត្វឯទៀតលើសលប់ជាងព្រះតថាគតនោះឡើយព្រះតថាគតជាអ្នកគ្រប់សង្កត់នៅសត្វលោកទាំងអស់មនាលភិក្ខុទាំងឡាយការព្រះតថាគតអាស្រ័យនៅភពពីមុនជាតិពីមុនលំនៅពីមុនកើតជាមនុស្សក្នុងកាលមុនជាអ្នកបានបង្ហាញនៅសិលសាស្ត្រថោកទាបនិងសិលសាស្ត្រឧត្តមនៅវិជ្ជាច្រើនប្រការមានវិជ្ជាស្ដោះពោះជាដើមផងនៅចរណៈគឺសិល5សិល8ឬសិល10ឬបាតិមកសង្វរសិលផងនៅការងារផងដោយយកចិត្តទុកដាក់ដោយតាំងចិត្តថាធ្វើដូចម្ដេចណោះពួកជននេះបានចេះដឹងឆាប់បានទទួលសេចក្តីប្រតិបត្តិឆាប់កុំឲ្យលំបាកអស់ការជាយូរអង្វែងឡើយព្រះតថាគតនោះព្រោះបានធ្វើសន្សំនៅកុសលកម្មនោះលោកព្រះតថាគតនោះជាយត់ចាក់ឋានសួគ៌នោះមកកាន់អត្តភាពជាមនុស្សនេះក៏បាននៅមហាបរិសលក្ខណៈនេះគឺជាអ្នកមានស្មងរាវមូលត្រសូលស្រដៀងនឹងស្មងសត្វព្រាយព្រះតថាគតនោះប្រកបហើយដោយលក្ខណៈនោះបើនៅគ្រប់គ្រងកិច្ចដ្ឋាននឹងបានជាស្ដេចចក្រពត្តិកាលបើព្រះតថាគតនៅសោយរាជនឹងបានរបស់អ្វីគឺនឹងបាននៅរាជវិហណៈដ៏សមគួរដល់ស្ដេចនិងវិហណៈជាអង្គនៃរាជសេនានិងគ្រឿងរាជូបភោគដ៏សមគួរដល់ស្ដេចដោយឆាប់រហ័សកាលបើព្រះតថាគតនៅសោយរាជនឹងបានរបស់នេះឯងកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់អ្វីគឺនឹងបាននៅបច្ច័យដ៏សមគួរដល់សាមណៈនិងបរិស័ទដែលជាអង្គរបស់សាមណៈនិងគ្រឿងសាមណូបភោគដ៏សមគួរដល់សាមណៈដោយឆាប់រហ័សកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់នេះឯងលុះព្រះមានព្រះភិក្ខត្រាស់នៅសេចក្តីនេះរួចហើយទើបទ្រង់ត្រាស់នៅគាថាពន់នេះក្នុងលក្ខណៈនោះថាព្រះតថាគតតែងប្រកបដូច្នេះថាធ្វើដូចម្ដេចណោជនទាំងឡាយនេះនឹងចេះដឹងនៅសិលសាស្ត្រវិជ្ជាចរណៈនិងការងារទាំងឡាយបានដោយឆាប់រហ័សឯសិលសាស្ត្រណាមិនបៀតបៀនដល់អ្នកណាមួយព្រះតថាគតបង្រៀននៅសិលសាស្ត្រនោះយ៉ាងឆាប់រហ័សមិនឲ្យលំបាកអស់ការយូរឡើយព្រោះព្រះតថាគតបានធ្វើកុសលកម្មនោះដែលជាកម្មញ៉ាំងសឹកឲ្យចម្រើនទើបបាននៅស្មងដ៏ល្អមានរបៀបរៀបរយល្អព្រះតថាគតមានចុងរោមងោឡើងលើវិលជាតក្ខណាវត្តដោះឡើងល្អច្រាងឡើងលើទៅតាមលំដាប់ទាំងមានស្បែកកាយដ៏ល្អិតម៉ត់ព័ទ្ធជំវិញបុគ្គលដែលប្រកបដោយលក្ខណៈដូច្នោះអ្នកប្រាជ្ញទាំងឡាយពោលថាមានព្រះជាងគារាវមូលដោយជាស្មងសត្វទ្រាយឯរោមមួយក៏ដោះឡើងល្អព្រះតថាគតប្រាថ្នានៅសម្បត្តិណាសម្បត្តិនោះទោះបីព្រះតថាគតមិនបានបត្តិជាក៏គង់បានឆាប់ក្នុងលោកនេះបើបុគ្គលមានលក្ខណៈដូចព្រះតថាគតនោះចេញទៅបួសនឹងបានជាអ្នកប្រាជ្ញមានសេចក្តីពេញចិត្តត្រេកអរចំពោះនៃខមៈជាអ្នកមានសេចក្តីព្យាយាមមិនថោកថយឡើយតែងបាននៅសម្បត្តិដ៏សមគួរដល់បុគ្គលដែលមានសភាពដ៏សមគួរមនាភិក្ខុទាំងឡាយការព្រះតថាគតអាស្រ័យនៅជាតិពីមុនភពពីមុនលំនៅពីមុនកើតជាមនុស្សក្នុងកាលមុនជាអ្នក
ចូលទៅរកសាមណៈព្រាហ្មណ៍ហើយសាកសួរថាបបិទ្ធលោកដោយចម្រើនអំពើដូចម្ដេចជាកុសលអំពើដូចម្ដេចជាអកុសលអំពើដូចម្ដេចដែលប្រកបដោយទោសអំពើដូចម្ដេចដែលមិនប្រកបដោយទោសអំពើដូចម្ដេចគួរសែបអំពើដូចម្ដេចមិនគួរសែបអំពើដូចម្ដេចដែលខ្ញុំធ្វើហើយប្រព្រឹត្តទៅដើម្បីមិនជាប្រយោជន៍ដើម្បីសុខអស់កាលយូរអង្វែងមួយទៀតអំពើដូចម្ដេចដែលខ្ញុំធ្វើហើយប្រព្រឹត្តទៅដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខអស់កាលយូរអង្វែងព្រះតថាគតនោះព្រោះបានធ្វើសន្សំកសាងនៅកុសលកម្មនោះលោកព្រះតថាគតនោះជាយត្តចាឋានសួគ៌នោះមកកាន់អត្តភាពជាមនុស្សនេះក៏បាននៅមហាពុរិសលក្ខណៈនេះគឺជាអ្នកមានឆោវីសម្បល់ថ្ងៃដល់ល្អិតភោរផង់រលីងស្រិលរអិលទូលីធ្លាក់មកត្រូវមិនជាប់កាយព្រះតថាគតនោះប្រកបដោយលក្ខណៈនោះបើនៅគ្រប់គ្រងគេហដ្ឋាននឹងបានជាស្ដេចចក្រពត្តិកាលបើព្រះតថាគតនៅសោយរាជនឹងបានរបស់អ្វីគឺនឹងបានជាអ្នកមានប្រាជ្ញាច្រើនបណ្ដាអ្នកបរិភោគកាមទាំងឡាយនឹងរកអ្នកណាមួយឲ្យមានប្រាជ្ញាប្រហែលឬប្រសើរវិសេសជាងបញ្ញារបស់ព្រះតថាគតនោះគ្មានឡើយកាលបើព្រះតថាគតនៅសោយរាជនឹងបានរបស់នេះឯងកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់អ្វីគឺនឹងបានជាអ្នកមានប្រាជ្ញាច្រើនមានប្រាជ្ញាក្រាស់មានប្រាជ្ញារីករាយមានប្រាជ្ញារហ័សមានប្រាជ្ញាដ៏មោះមុតមានប្រាជ្ញាជាគ្រឿងសង្កត់សង្កិនឬទំលាយនៅគំនរកិលេសមានលោភៈជាដើមបណ្ដាសត្វទាំងពួងនឹងរកសត្វណាមួយឲ្យមានប្រាជ្ញាស្មើឬប្រហែលវិសេសជាងបញ្ញារបស់ព្រះតថាគតនោះគ្មានឡើយកាលបើព្រះតថាគតបានត្រាស់ជាព្រះពុទ្ធនឹងបានរបស់នេះឯងលោកព្រះមានព្រះភិក្ខត្រាស់សេចក្តីនេះរួចហើយទើបទ្រង់ត្រាស់នៅគាថាពន់នេះក្នុងលក្ខណៈនោះថាក្នុងកាលមុនភពមុនជាតិពីមុនព្រះតថាគតជាអ្នកចង់ចេះដឹងបានចូលទៅរកបព្វជិតហើយសាកសួរនៅប្រស្នាបានស្ដាប់ដោយគោរពធ្វើសេចក្តីឲ្យតាំងនៅខាងក្នុងហើយចំណាំនៅពាក្យដែលប្រកបដោយប្រយោជន៍តែមួយយ៉ាងប្រកម្មដែលប្រព្រឹត្តទៅដើម្បីបាននៅប្រាជ្ញានោះទើបព្រះតថាគតកើតជាមនុស្សមានឆោវិវ័នដ៏ល្អិតភោរផង់